ម៉ោងទៀតហើយដល់ម៉ោងរៀន សម្រាប់ការធ្វើវីដេអូនេះគឺអ្នកគ្រូចង់បង្ហាញអំពីការដើរបងប្អូនណាខ្លះដែលពិបាកក្នុងការដើរដើរចេញផ្ទាំងផ្ទាំងទឹកថ្នាំមលងមលងចាអត់សូវស្អាតអត់សូវមើលទៅដូចគូឥឡូវអ្នកគ្រូចាចេញវីដេអូឲ្យសម្រាប់ការធ្វើធ្វើផ្សេងគ្នាបងប្អូនដោយសារម៉ូតមួយមួយវាមាន style ខុសៗគ្នាដូចជា Magic Sidon Shadow of Nature Ombre បុកផ្សែង Powder Brown អញ្ចឹងស្រាប់ផ្សេងផ្សេងគ្នាទាំងអស់ហើយសម្រាប់ម៉ូតនេះផងដែរគឺអ្នកគ្រូជ្រើសរើសម៉ូត Shadow of Nature សម្រាប់ Shadow of Nature សម្រាប់រឹមគឺយើងធ្វើតែរឹមក្រោមឯងបងប្អូនរឹមលើគឺយើងអត់ធ្វើទេណាបញ្ជាក់ឲ្យសម្រាប់ការដើរចាយើងដើរបែបគ្រាប់តែគ្រាប់អត់ធំទេគឺគ្រាប់ល្អិតហើយសម្រាប់ការដើរនីមួយនីមួយផងដែរបើសិនជាគាត់មានរោមចេះគឺយើងដើរចូលតាមសៀសៀតាមរោមរោមប៉ុនគាត់ណាបងប្អូនហើយគ្រាប់គឺយើងវាយគ្រាប់ល្អិត Shadow of Nature អត់វាយគ្រាប់ធំធំទេហើយបញ្ជាក់ម្ដងទៀតសម្រាប់រឹមគឺយើងធ្វើរឹមតែខាងក្រោមទេខាងលើយើងអត់ធ្វើទេសម្រាប់ការវាយបងប្អូនអាចមើលនេះបាននិយាយទៅបងប្អូនត្រូវដឹងថាចេះចិញ្ចើមដែលស្អាតគឺចិញ្ចើមដែលយើងធ្វើឲ្យមើលទៅដូចគូរោមនៅខាងលើទឹកថ្នាំនៅខាងក្រោមអត់មានដល់ពេលធ្វើចិញ្ចើមហើយទឹកថ្នាំហើយនឹងរោមចិញ្ចើមអត់ឃើញរោមចិញ្ចើមទេគឺទឹកថ្នាំហ្នឹងគឺសកត់លែងឃើញរោមចិញ្ចើមហ្មងអញ្ចឹងមានន័យថាដៃយើងយើងវាយអត់ទាន់បានស្អាតទេហើយក៏ជាស្រ័យដែរដល់បងបងដែលគាត់ជាអ្នកជំនាញអានេះគ្រាន់តែជាតិចនិចហើយក៏ជាវីដេអូក្នុងការចែករំលែកអញ្ចឹងបើសិនជាមានការខុសឆ្គងអីសូមអធិស្ឋានផងដោយសារក្បួននៅក្នុងហាងមានផ្សេងផ្សេងគ្នាហើយនេះជាបច្ចេកទេសដែលអ្នកគ្រូយកមកចាពី OS ដើម្បីយកមកធ្វើវីដេអូសម្រាប់ការបង្ហាញចាហើយបងប្អូនកុំភ្លេចឲ្យបេះដូងម្នាក់មួយផងដើម្បីអ្នកគ្រូបន្តនៅការធ្វើវីដេអូក្នុងការបរៀនសម្រាប់អូនអូនដែលគាត់ជាជាងបាក់ផ្លុំចិញ្ចើមចាតែដែលគាត់ពិបាកក្នុងការវាយយ៉ាងណាដើម្បីឲ្យឃើញចិញ្ចើមយើងដូចគូវាយយ៉ាងណាដើម្បីឲ្យគ្រាប់ចាគ្រាប់នីមួយនីមួយដែលយើងនេះឲ្យម៉ូតនីមួយនីមួយតើយើងត្រូវវាយយ៉ាងណាហើយអ្នកគ្រូចេញវីដេអូនីមួយនីមួយតាមតាមលេខរៀងអញ្ចឹងណាបងប្អូនចាមុនយើងធ្វើនៅលើស្បែកហើយតែឥឡូវយើងធ្វើការអនុវត្តផ្ទាល់តើការធ្វើធ្វើយ៉ាងណាហើយដូចគាត់មានរោមច្រើនអញ្ចឹងគឺយើងវាយទៅតាមរោមផិនគាត់ទៅបងប្អូនវាយទៅសៀទៅសៀហើយសម្រាប់ក្បាលមុខវិញក្បាលមុខចិញ្ចើមបងប្អូនគឺយើងវាយទៅតាមរោមផិនគាត់ទីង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 ហើយបើសិនជាគាត់មានរោមច្រើនចេះផងយើងគាត់បបរកុំឲ្យវាដិតខ្លាំងចាកុំឲ្យវាដិតខ្លាំងតែដិតខ្លាំងឃើញចិញ្ចើមហ្នឹងគឺឃើញវ័យចំណាស់ហ្មងតែបើយើងវាយបែបបដិញជាមួយរោមធម្មជាតិផិនគាត់គឺឃើញស្អាតចេញមកឃើញក្មេងចាឃើញលើកសម្រស់គាត់ណាបងប្អូនដែលឃើញចិញ្ចើមពេលធ្វើហើយឃើញថ្លាស្បែកមុខយើងហ្មងតែបើសិនជាយើងធ្វើចិញ្ចើមហើយស្អាតយើងឃើញទឹកថ្នាំទាំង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 អញ្ចឹងមុខយើងក៏ទៅតាមនឹងដែរបងប្អូនអានេះលទ្ធផលនៃការធ្វើឲ្យបងប្អូនឃើញអត់ឲ្យបន្ទូកបានដែរលទ្ធផលធ្វើហើយគឺបងប្អូនមើលទៅជាក់ស្ដែងចាក្រោមគាត់នៅតែបាសស្អាតអានេះពេលធ្វើឲ្យភ្លាមភ្លាមហ្មងបងប្អូនអត់មានក្រហមអត់មានអីទេគឺជាក់ស្ដែងគឺគឺអត់ក្រហមអត់អីទេដោយសារយើងធ្វើបច្ចេកទេសថ្មីគឺវាសើ